បងប្អូនហើយនេះខ្ញុំទៅផ្សារដល់ទៅផ្សារទៅឃើញគាត់ដើរអូសកង់លក់កៅអៅឈូកផ្លែឈូកចាហើយដល់សួរទៅមានកូន4នាក់ហើយកូននោះសិតតែនៅក្នុងបន្ទប់ផុសគាត់ហើយនឹងប្តីនោះស្លាប់ហើយជួលបន្ទប់គេនៅអញ្ចឹងបានថាខ្ញុំជួបសិតតែអ្នកដែលទីទាល់ក្រអ្នកប្របាហើយក៏ហៅគាត់មកជូនកមកក្រុង25គីឡូមានត្រីងៀតចានេះមានត្រីងៀតហើយនឹងប្រហុកជូនមីងហើយមីងយកទៅធ្វើម៉េចទេអានឹងតាមលទ្ធភាពផុសខ្ញុំហ៎មីងចាមានប៉ុន្មានធ្វើប៉ុណ្ណឹងចាហើយអង្គនេះដែរគឺបានមកពីប្អូនសុខីមខឺដែលនៅសហរដ្ឋអាមេរិកប្អូនបានដឹកអង្គមកតោនយកមកដាក់នៅផ្ទះខ្ញុំសម្រាប់ជាអំណោយជូនទៅដល់វីរៈកងទ័ពជួរមុខផងហើយនឹងជន់ក្រីក្រទីទាល់ក្រដូចជាមីងដែលកំពុងតែខ្វះខាតខ្លាំង